បាទសូមគោរពដឹងគីសូបងប្អូនតាំងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃដែរគ្មានអត្ថបទព័ត៌មានមួយសម្រាប់ប្រជាជនបងប្អូនទស្សនាកំសាន្តក្រោមចំណងជើងថាមកមានញឹកថតកូនប៉ុណ្ណាតែយ៉ែមស្រីពេជ្រមិនភ្លេចការរៀនសូត្រតស៊ូរហូតទទួលបានសញ្ញាបត្រលើកមុខគ្រួសារបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់ខ្ញុំបាទខ្ញុំពេញទៅបីជាយ៉ែមស្រីពេជ្រតើបតែប្រឡូកក្នុងវិស័យសិល្បៈក៏ដោយក៏រូបនាងទទួលបានការចាប់អារម្មណ៍និងមានទីផ្សារមិនចាញ់តារាដទៃទៀតប៉ុន្មានឡើយតែជាក់ស្ដែងនាងតែងតែទទួលបានឱកាសសម្ដែងក្នុងរឿងភាគនឹងកូនជាដាមអ្វីដែលកាន់តែសរសើរថ្មីបាតារាស្រីរូបនាងមមីញឹកក្នុងសិល្បៈខ្លាំងកម្រិតណាក៏រូបនាងប្រាំងប្រែងរៀនសូត្ររហូតចាប់ចុងចាប់ដាមផងដែរជាពិសេសការពិភេថ្មីថ្មីនេះនាងក៏បានទទួលសញ្ញាបត្រជាមួយទៅនឹងទឹកមុខស្រស់ស្រាយហើយក៏មានក្រុមគ្រួសារនិងមិត្តភ័ក្តិទៅចូលរួមអបអរសាទរផងដែរបាទនេះជាកិត្តិយសនិងជាការលើកមុខលើកមាត់ដល់គ្រួសាររបស់យ៉ែមស្រីពេជ្រដែលតបរវល់ថតយ៉ាងណាក៏នាងនៅតែតស៊ូសម្រាប់ការសិក្សារហូតទាល់តែជោគជ័យបាទបាទព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា